ធ្លាប់រស់ក្នុងគ្រួសារដ៏សាមញ្ញមួយក្រោយមកខ្ញុំបានរៀបការជាមួយនឹងរីម្នាក់ដែលខ្ញុំមិនបានស្រឡាញ់តតសោះពីនោះខ្ញុំក៏បែកគ្នាជាមួយសង្សារជាទីស្រឡាញ់របស់ខ្ញុំBut it get me.
អូនមានអារម្មណ៍ថាគ្រប់គ្នាកន្លែងត្រូវការអូនហើយសូមបីតែកូនទាំងពីរក៏ប្រហែលជាមិនត្រូវការមនុស្សស្រីងងម្នាក់នេះធ្វើជាម្ដាយរបស់ពួកគេទៀតនោះដែរពីអ្នកឆ្លងកាត់ឧបសគ្គជាច្រើនកន្លងនឹកឃើញដងម្ដងហើយគិតថាស្លៀកពាក់បែបហ្នឹងអ្នកណាគេយកហ៎ទឹកភ្នែទួងអត់ដឹងថាភារកិច្ចសងសាចាស់របស់បងហើយក៏ជានារីតែម្នាក់ដែលបងមកភ្លេចមិនបានអស់ជាថាបងនឹងភារកិច្ចតែក៏ជាមើលថែកូនទាំងពីររបស់យើងបងល្អមិនខានក៏មិនបានរំលែងអូនលឹកទឹកភ្នែកស្មានថាបងផ្លាស់ចិត្តដែរគ្មានថ្ងៃនោះទេគ្មានអ្នកណាល្អជាងប្រពន្ធសុំទុកលើកមុនតែបងឲ្យអូនឯកាអរគុណប្រពន្ធចិត្តធ្ងន់ទ្រាំជាចង់ក្នុងគ្រួសារដល់ស្ម័យក្រោយមកខ្ញុំមករៀបការជាមួយនឹងរីមដែលខ្ញុំបានបានស្រឡាញ់តរទៅពីនោះខ្ញុំក៏បែកគ្នាជាមួយសុខសាន្តទីស្រឡាញ់របស់ខ្ញុំក្រោយមកពួកយើងក៏បានជួបគ្នាម្ដងទៀតហើយពួកយើងខ្លាចជាមិត្តដ៏ល្អនឹងគ្នានឹងជាមិត្តរួមការងារជាមួយគ្នាផងដែរខ្ញុំជឿជាក់ថាគ្រប់យ៉ាងទាំងសុទ្ធតែមានហេតុផលហើយរឿងស្នេហាគ្រប់ទីដែរគឺសុទ្ធតែកើតឡើងពីវិស័យខ្ញុំមិនអាចគិតថាខ្ញុំនឹងស្រឡាញ់ប្រុសស្រីម្នាក់ដែលបានរៀបការជាមួយខ្ញុំទេជីវិតមួយនេះពិតជាមិនអាចខ្វះនេះបានឡើយនាងជាបុរសសាមញ្ញម្នាក់តែបើដឹងរបស់នាងគោពេញតែក្តីស្រឡាញ់ចំពោះគ្រួសារនាងមិនសូវច្រើនទេព្រោះនាងមិនចេះលេង Facebook ទេនាងមិនចេះតែងខ្លួនទេតែមិនបាច់តែងខ្លួនទេកូននាងស្អាតណាស់ការនាងស្អាតនៅក្នុងចិត្តរបស់ខ្ញុំស្អាតជាងគេបំផុតនៅក្នុងចិត្តរបស់កូនខ្លួនជីវិតបងចង់ប្រាប់អូនគុណនឹងកំសត់ក្រររបស់ខ្ញុំសានេះអូនមិនបានជីវិតបងនឹងអូនខ្លះណាស់បាត់បងជីវិតបងចង់ប្រាប់ឲ្យសម័យរបស់ខ្ញុំខ្ញុំជោគជ័យរបស់គាត់មិនអាចដាក់វត្តមានអូនបានឡើយគ្មានថ្ងៃនោះទេគ្មានអ្នកណាល្អជាងប្រពន្ធសុំទុកលើកមុនតែបងឲ្យអូនឯកាជាម
ខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច